ទស្សនវិជនជាទីគ្រប់កម្មវិធីអភិវឌ្ឍរបស់អង្គការសហប្រជាជាតិដែលហៅកាត់ថា UNDP បានអបអរសាទរដល់រដ្ឋរដ្ឋាភិបាលកម្ពុជាពីការឈានមុខក្នុងការបដិសិទ្ធអំណាចដល់ជនមានពិការភាពនៅកម្ពុជា កម្មវិធីអភិវឌ្ឍរបស់អង្គការសហប្រជាជាតិបានកោសសួសដល់ប្រទេសកម្ពុជាថាជាប្រទេសឈានមុខគេមួយនៅលើពិភពលោកនៅពេលដែលនិយាយអំពីការផ្ដោតសិទ្ធិអំណាចដល់ជនមានពិការភាពលោក Nick Berraford តំណាងប្រទេសរបស់កម្មវិធីអភិវឌ្ឍរបស់អង្គការសហប្រជាជាតិដែលហៅកាត់ថា UNDP បានមានប្រសាសន៍ថាលោកមានការរិះរាយដោយបានលើកឡើងអំពីការអភិវឌ្ឍនិងសមិទ្ធផលនៃកម្មវិធីពិការភាពរបស់ប្រទេសកម្ពុជាហើយថា តែមានភៀប្រសើរឡើងគ្រប់ពេលលោកនិចបានមានប្រសាទបែបនេះនៅក្នុងឱកាសជួបពិធីសាការងារនៅថ្ងៃច័ន្ទទី5ខែកក្កដាជាមួយនឹងលោករដ្ឋលេខាធិការក្រសួងសង្គមគែកអតីតយុទ្ធជននិងនីតិសម្បត្តិលោកអែមច័ន្ទមក្រាដែលជាអគ្គលេខាធិការក្រមព្រឹក្សាសកម្មភាពជន់ពីការផងដែរ ជុំនូបនេះមានកោបអំណងដើម្បីពិភាក្សាអំពីការកែលម្អកម្មវិធីពិការភាពឲ្យកាន់តែមានភាពប្រសើរឡើងថែមទៀតនៅកម្ពុជាលោក Nick Barford បានកោតសរសើរប្រទេសកម្ពុជាថាជាប្រទេសឈានមុខគេមួយលើការផ្ដល់សិទ្ធិអំណាចដល់ជនមានពិការភាពលោកថានេះគឺជាការឆ្លកបញ្ចាំងនឹងធនធានថាគ្មាននរណាម្នាក់ត្រូវបានបោះបង់ចោលឡើយ លោក Nick Bradford បានបន្តតាមទៀតថាបើទោះបីជាមានការរឹតបន្តឹងពាក់ព័ន្ធទៅនឹងវិធានការសុវត្ថិភាពសុខាភិបាលដើម្បីពង្រឹងស្ថានភាព Covid-19 នៅកម្ពុជានាពេលបច្ចុប្បន្ននេះមិនមែនប៉ុន្តែមិនមានន័យថាកិច្ចសហការអន្តរជាតិរវាង UNDP និងអគ្គលេខាធិការដ្ឋានក្រមព្រឹក្សាសកម្មភាពជនពិការត្រូវបានបញ្ឈប់នោះទេហើយថា UNDP នឹងបន្តគាំទ្រសកម្មភាពរបស់រាជរដ្ឋាភិបាល សម្រាប់ជនមានពិការភាពងារពេខាងមុខតទៅទៀតជាការឆ្លើយតបរយលេខាធិការក្រសួងសង្គមមកិច្ចលោកអែមចាន់មក្រាបានបញ្លែងថាក្រមព្រឹក្សាសកម្មភាពជនពិការកំពុងធ្វើការរៀបចំសេចក្តីព្រាងច្បាប់ថ្មីសម្រាប់ជនមានពិការភាពនៅកម្ពុជាលោកអែមចាន់មក្រាបានមានប្រសាសអរគុណចំពោះការគាំទ្ររបស់ UNDP ហើយលោករដ្ឋលេខាធិការក៏កំពុងរងចាំកម្រោងថ្មីជាច្រើនទៀតដើម្បីជួយដល់តម្រូវការរបស់ជនមានពិការភាពនៅកម្ពុជាលោកអែមចាន់មក្រាបានមានប្រសាសន៍បន្ថែមទៀតថាការធ្វើការភាពជាដៃគូជាមួយនឹង UNDP គឺមានសារៈសំខាន់ណាស់ជាពិសេសនៅពេលដែលជនមានពិការភាពមានដម្រើការនិងការយល់ដឹងឲ្យបានច្បាស់លាស់អំពីវិធីការពីខ្លួនប្រយុទ្ធប្រឆាំងទៅនឹងមេរោគ COVID-19 នាពេលបច្ចុប្បន្ន។